ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាប៉ັດជាមនុស្សពិសេសហិនចាន់និរ័តកំពុងជួបរឿងស្មុគស្មាញសេងមង្គលចូលខ្លួនធ្វើរឿងនេះភ្លាមចាសមួយរយៈក្រោយនេះតារាសម្ដែងស្រីរូបស្រស់ហិនចាន់និរ័ត កំពុងជួបរឿងស្មុគស្មាញដោយនៅសកសោកមាននារីវ័យក្មេងម្នាក់ដែលអះអាងថាជាប្អូនស្រីបង្កើតរបស់នាងបានបង្ហោះសារចោទប្រកាន់តារាស្រីរូបនេះជាបងស្រីមិនខ្វល់ខ្វាយយកចិត្តទុកដាក់ជាមួយក្រុមគ្រួសារពេលនិរ័តមានឈ្មោះល្បីធ្វើខ្លួនមិនទទួលស្គាល់ឪពុកម្ដាយបង្កើត ខណៈរឿងរ៉ាវមួយនេះកំពុងត្រូវបានមហាជនលើបណ្ដាញសង្គមផ្ទុះការចាប់អារម្មណ៍ចង់ដឹងការបកស្រាយពីតារាសម្ដែងហិនចាន់និរ័ត្នផ្ទាល់នោះតែនាងបែរជាមនិយាយអ្វីទាំងអស់ត្រឹមបង្ហោះសារបង្កប់អត្ថន័យមួយឃ្លាអរគុណតអ្នកគ្រប់គ្រងថាអរគុណសម្រាប់ក្តីស្រឡាញ់អ្នកទាំងអស់គ្នាដែលបានផ្ដល់ឲ្យនាងខ្ញុំ យ៉ាងណាមិញក្រោយឃើញដៃគូសិល្បៈកំពុងជួបបញ្ហាផ្ទាល់ខ្លួនបែបនេះតារាសម្ដែងប្រុសរូបសង្ហាសេងមង្គលមិនអោបដៃឈលមើលទុកលំបាករបស់និរ័ត្នឡើយទោះបីជាលោកមិនអាចជួយដោះស្រាយអ្វីបានក៏ពិតមែនតែសេងមង្គលមិនភ្លេចផ្ដល់កម្លាំងចិត្តឲ្យនាងឡើយ ตัวอย่างក្រោយឃើញហិនចាន់និរ័ត្នបង្ហោះសារអរគុណទឹកចិត្តអ្នកគ្រប់គ្រងខាងលើភ្លាមសេងមង្គលបានចូលទៅខមមិនផ្ដល់កម្លាំងចិត្តឲ្យនាងផ្លែថារឹងមាំឡើងសារពាក្យខមមិនខ្លីនេះក៏ធ្វើឲ្យអ្នកគ្រប់គ្រងពេញចិត្តជាខ្លាំងដែរ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា